vị trí xâm lên sạp cùng bố rấy ổng cờ. Dinis, vị trí xâm lên sạp cùng bố rấy ổng cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, North Carolina, South Rod, America. ពិជសំឡេងសកុំបរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិជាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រកាសរណាខ្ញុំបាទគណៈសុខសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរជាទីរាប់អាន ពោទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡើយ លំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃពីរោចខែមិញឆ្នាំវោក អត្តសពុទ្ធសករាជ2513ហុកសិបត្រូវនឹងថ្ងៃច័ន្ទទី13ខែកុម្ភៈគ្រិស្តសករាជ2013បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចំណែកខ្ញុំសូមអរគុណតែពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកកឹមសុខាលើកឡើងថាជាការសម្រេចចិត្តប្រកបដោយកិត្តិយសរបស់លោកសមរង្ស៊ីតកតទៅនឹងការលាលែងនេះផងដែរអ្នកវិភាគសង្គមមួយរូបបានអះអាងថាលោកសមរង្ស៊ីមិនទៅណាឆ្ងាយទេលោកនៅក្បែរគណៈបកប្រឆាំងនេះឯងលោកកឹមសុខបានលើកឡើងថាពលរដ្ឋថ្លៃថ្នូរចង់រស់នៅក្រោមមេដឹកនាំថ្លៃថ្នូរ មេដឹកនាំមីយ៉ាន់ម៉ាបានយល់ថាក្រុមប្រដាប់អាវុធជនជាតិភាគតិចត្រូវចុះហត្ថលេខាលើកិច្ចព្រមព្រៀងបទចុះបញ្ជីនេះខ្ញុំសូមជូនព័ត៌មានពិសាលោកកឹមសុខាលើកឡើងថាជាការសម្រេចចិត្តប្រកបដោយកិត្តិយសរបស់លោកសមរង្ស៊ីកាលពីថ្ងៃទី12កុម្ភៈឆ្នាំ2017លោកកឹមសុខាបានសរសេរក្នុង Facebook របស់លោកថាការសម្រេចចិត្តលាលែងពីវិធាននិងសមាជិកគណៈបកប្រឆាំងរបស់លោកសមរង្ស៊ីគឺជាការសម្រេចចិត្តប្រកបដោយកិត្តិយសដោយមានការពិភាក្សាយោបល់ជាមួយថ្នាក់ដឹកនាំគណៈបកដើម្បីផលប្រយោជន៍ជាតិនិងគណៈបកជាធំគណៈបកប្រឆាំងស្គាល់ខ្លួនឯងច្បាស់ដឹងថាខ្លួនកាយចេញពីណានិងដើម្បីអ្វី ជាមួយគ្នានោះផងដែរគណៈបកប្រឆាំងក៏បានប្រកាសព័ត៌មានមួយស្តីអំពីតកតងទៅនឹងលទ្ធផលនៃកិច្ចប្រជុំគណៈកម្មការការងារនាយករបស់គណៈបកយោងតាមលក្ខន្តិកៈរបស់គណៈបកប្រឆាំងចំពោះទី3ប្រការទី16និងចំពោះទី5ផ្នែកទី6ប្រការ41គណៈកម្មការនាយកគណៈបកប្រឆាំងបានបើកកិច្ចប្រជុំពិភាក្សាសម្រេច ទីមួយទទួលយកពាក្យលេលេះរបស់លោកសមរង្ស៊ីចេញពីដំណែងជាប្រធានគណៈបកនិងពីសមាជិកភាពរបស់គណៈបកប្រឆាំងទី2បុគ្គលសិទ្ធិជួនលោកកឹមសុខានុប្រធានគណៈបកទទួលយុនីតិជាប្រធានស្តីទីដើម្បីដឹកនាំគណៈបករហូតដល់មានការជ្រើសរើសប្រធានគណៈបកថ្មីក្រោយពីមានប្រតិកម្មពីអ្នកគាំទ្រនៅគណៈបកកណ្ដាលអំណាចលោកសមរង្ស៊ីបានធ្វើការបកស្រាយថា
ការបំភ្លឺពីការលាលែងរបស់លោកចំពោះមុខគណៈកម្មការនយោបាយរបស់គណៈបកប្រឆាំងធ្វើឡើងដើម្បីជាតិមិនមែនដើម្បីខ្លួនឯងទេនេះជាការបញ្ជាក់របស់លោកសំស៊ីតាមប្រព័ន្ធស្កេបកាលពីរសៀលថ្ងៃម្សិលមិញប្រាប់ក្រុមអ្នកគ្រប់គ្រងតាមរយៈ Facebook ការបំភ្លឺរបស់ខ្ញុំតកតងទៅនឹងសេចក្តីសម្រេចចុងក្រោយរបស់ខ្ញុំនេះអ្វីដែលខ្ញុំអាចបញ្ជាក់បំភ្លឺបន្ថែមនៅពេលនេះ ខ្ញុំគ្រាន់តែសូមដកស្រង់យោបល់អត្ថាធិប្បាយអ្នកតាមដានចំពោះ Facebook របស់ខ្ញុំមិនអ្នកគាត់និយាយសង្ខេបអំពីសេចក្តីសម្រេចរបស់ខ្ញុំអំពីទឹកចិត្តរបស់ខ្ញុំអំពីបំណងរបស់ខ្ញុំគាត់សរសេរតែមួយឃ្លាទេមួយឃ្លានោះគឺមានអត្ថន័យដូចតទៅសុខចិត្តអស់ដំណែងមិនឲ្យគណៈបករលាយខ្ញុំបន្ថែមក្នុងន័យទូលំទូលាយជាងទៅទៀតសុខចិត្តអស់ជីវិតមិនឲ្យ ជាតិស្លាប់ដូច្នេះយើងត្រូវហ៊ានលះបង់អ្វីៗទាំងអស់ដើម្បីបុព្វហេតុមួយដែលយើងស្រឡាញ់លឹះលុបក្នុងចិត្តរបស់យើងខ្ញុំតែនិយាយជាញឹកញាប់មកហើយថាតំណែងមិនសំខាន់ទេអ្វីដែលសំខាន់គឺឧត្តមគតិរបស់យើងអ្វីដែលសំខាន់គឺភាពស្មោះត្រង់របស់យើង គឺភាពថ្លៃថ្នូររបស់យើងថាយើងចង់បានអីយើងត្រូវតែហ៊ានលះបង់ទាំងអស់ដើម្បីឈ្មោះទៅគោលដៅរបស់យើងតែមើលត្រឡប់មកការលាលែងរបស់ខ្ញុំនេះឥឡូវយល់ទៅអស់គ្នាហើយគឺដើម្បីការពារគណៈបកបើខ្ញុំនៅធ្វើជាប្រធានហើយបើគណៈបកត្រូវគេរំលាយតើវាមានន័យអីវាខូចខាតដល់ផលប្រយោជន៍យើងផលប្រយោជន៍គណៈបកផលប្រយោជន៍ជាតិយើងចង់បានអី យើងចង់បានការបោះឆ្នោតដោយសារយើងចង់បានការផ្លាស់ប្ដូរផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតតែគេមានបំណងរំលាយគណៈបកយើងហើយបើគណៈបកយើងរលាយពិតយើងអត់បានចូលរួមក្នុងការបោះឆ្នោតការបោះឆ្នោតនោះវាអត់មានន័យតែម្ដងប៉ុន្តែយើងក៏បាត់បង់ឱកាសជាប្រវត្តិសាស្ត្រដើម្បីនាំមកនូវការផ្លាស់ប្ដូរដែលប្រជារាស្ត្រខ្មែរចង់បានគ្រប់កលៈទេសៈ ខ្ញុំនៅតែរក្សាឧត្តមគតិសង្គ្រោះជាតិជានិច្ចក្នុងបេះដូងរបស់ខ្ញុំអនាគតនៅវែងឆ្ងាយដូច្នេះយើងទាំងអស់គ្នានឹងមានឱកាសសង្គ្រោះជាតិជាបន្តបន្ទាប់ធ្វើការជាមួយគ្នាតាមរូបភាពណាមួយក្នុងក្របខ័ណ្ឌណាមួយ តែបំណងយើងនៅដដែលគឺសង្គ្រោះជាតិសង្គ្រោះជាតិឲ្យតរទៅបាទតកតងទៅនឹងការលាលែងនេះផងដែរអ្នកវិភាគសង្គមមួយរូបបានអះអង្គថាលោកសំនឹងស៊ីមិនទៅណាឆ្ងាយទេលោកនៅក្បែរគណៈបកប្រឆាំងនេះឯងសូមស្ដាប់ការវិភាគរបស់លោកបដិសុនារ៉ូដូចតទៅសូមជម្រាបសួរប្រិមិត្ត Facebook ជាទីមេត្រី ថ្ងៃនេះខ្ញុំបាទសូនារ៉ូមានកិត្តិយសសូមបង្ហាញមុខជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីថកសូបប្រចាំសប្តាហ៍ពាក្យទី132នាថ្ងៃទី12ខែកុម្ភៈឆ្នាំ2017អាយុមកដឹងគឺព្រឹត្តិការណ៍ក្តៅបំផុតដែលលោកសំរងស៊ីធ្វើការលាលែងដោយភ្នាក់ផ្អើលចេញពីតំណែងប្រធានគណៈបកសង្គ្រោះជាតិហើយមានយោបល់មានមតិជាច្រើនសូមឲ្យខ្ញុំធ្វើអត្ថាធិប្បាយជុំវិញ ព្រឹត្តិការណ៍នេះហើយខ្ញុំតាមពិតត្រូវនិយាយរឿងនេះតាំងពីម្សិលមិញក៏ប៉ុន្តែខ្ញុំទុកឱកាសដើម្បីឲ្យម្ចាស់សម័យខ្លួនគឺលោកប្រធានសំរងស៊ីលោកបកស្រាយមុនបាទលោកបកស្រាយអំពីគោលបំណងពិតក៏ដូចជាឆន្ទៈនិងទឹកចិត្តរបស់គាត់ហើយយើងបានស្ដាប់ទាំងអស់គ្នាហើយដែលការផ្សាយពីប្រទេសក្រៅចូលមកក្នុងអង្គប្រជុំរបស់គណៈកម្មការចិនត្រៃរបស់គណៈបកសង្គ្រោះជាតិនឹង បានបញ្ជាក់ថាគោចំហរបស់គាត់គឺថាគួរឲ្យគោរពគឺនៅត្រង់ថាគាត់សុកចិត្តបាត់បង់តំណែងមិនឲ្យបាត់បង់បាក់ទេបាទហើយចំណុចទី2គឺសុកចិត្តស្លាប់ខ្លួនមិនឲ្យស្លាប់ជាតិទេអានឹងវារៈភាពនឹងធំណាស់អញ្ចឹងថ្ងៃនេះខ្ញុំក៏សូមធ្វើការអត្ថាធិប្បាយដើម្បីបញ្ជាក់ឲ្យច្បាស់ដើម្បីឲ្យ
Primate Facebook kiếm xe mà chất mà chỉ ca đây cả nạp bạc xứng cố chiết nâng căn thể dùl bạc căn thể dùl bí bánh hà này vì bố thà cả lo mò miền ca nhập áo phong khá miền ca các độc đua khá miền ca sau xứng rên khá miền ca mình dùl mà mình dùl thà hai đồ vấy tư chỉ ca rương nâng lại chẳng hãy nhóm xông ca ảnh nhạc đầm bấy vì phía tên lơ buôn chồng nọc này cả liên lên vì đầm nay nó bỏ quạt. Đối với bác đăng hơi, bình tốt bị bà ra chây, khả năng ca bồng bạch lô kem sốt tha, chỉ mỗi nâng lô xăm ràng xí, bồng bạch thả nạc đất nôm, khả nạc bạc xong cô chết. Cứ lô khôn sán, đau mà chồng hiên phá cắt, và cứ gọt sân nào, ở miền chỗ bập đầm bấy, đọ đầm nay, bỏ thiên, khả nạc bạc, bà dân chỉ khả nạc bạc nâng, bởi thiên khả nạc bạc nâng miền tô, và miền tô chỉ tổn đất. Hay mùi tiết cứ bà cái nạp bạc nó miên cổng hô thôn ngô kê nâng chiên tư rồng lê cái nạp bạc trao tầng sông tầm đòn chẳng ní cô chỉ chụp bập bỏ chăng nâng là thịt bởi chê tập tay chỉ chụp bập môi đỏ cô thân nạp chê thịt bỏng phót bà hay dân đăng hơi ca bọc cháu để vi tay tầm miên đại cú bà chăng cho ruông chỉ vì xe cái nạp bạc bà chăng để thông trên kê ní bê bà chụp bánh cứ nạp bạc xong cô chiên đi bọn tay lục xâm hồn sáng quạt dô tha quạt mình ác chí nét bàn chẳng hãy quạt bàn lên tam plâu cắt cái thà rùm lia chào thầm đòn chẳng hãy dừng khơi ngay quạt bập dê vi rô phiếp được nhóm bàn phọc tam Facebook cứ thà quạt tiên bruôn bà tiên bruôn xâm đau bánh bàn sát bì bà tí mối cứ thà chân chú bạp nâng đầm bấy cái cà nạp bạc chú bạp cà nạp bạc dô bài nâng cứ đầm bấy đọt đầm nánh lục và thiên xong rằng xí chân bí cái nạp bạc xong cô chết ôi sở lạc bạc. Tí phí thiết chiên tự đo ca rùm lê cái nạp bạc này chào chẳng phối mũi quạt sẵn khâm thạp bàn sát bì có một con tay quạt mình nấc mà đạp bê tiên bruôn nóng máu bài chia sát nâng bạc đăng môn hơi có hào thật bạc bạc sát hòn nâng hào thật bạc hơi mình thấm hào rồi bằng áo đo sát đo tay hào thật bằng ốc để thua ôi nạ bằng sát nâng tự ta khó chất xâm báo nè, khó chất mình sơ đi. Chân cố bùm nón, nhưng khơi chất đại nháy cứ tí mùi, đàm bấy ca bì bạc. Chứ bà lo nè, cứ kê xâm đau chân chất bạc ní. Vì đô kiền ca môn nhưng cái chân chất bạc iPhone nộp hiếp đàm bấy rùm lê, chì vứt nè dô bài rồi bò. Xâm đại krom prea cứ kê thuớ chất bạc iPhone nộp hiếp ní đàm bấy chọc và căn xâm đại krom prea rương ไอ้นาเมียนปกปนจองไอ้นาจังเตอร์บ้านอะไรนี่ก็เพื่อจะปักทำไมนี่สมตาทุ่มจริงเกคือลกสำแหน่งซีนังไงจังดำใบกลุ่มอ้อยเกมินเล่ขนมกาตุ่มลีกันหนักปักสังกูจีบ้านจังโลกสำแหน่งซีมาจักกาจิมนบังบังฮันพิบมาจักกาจิมนคือกอดเลียเลงนั้นคือกันหนักปักเมียนสวัสดิเพียบเมียนสวัสดิเพียบจังยังโยธาเติมมุกนี่ชิบะจีฮุนแซนหนึ่งเราโกดาวเทียดเราโกดาวถนัดดึกนอนถนัดปะสังกูจีดำใบจับกับห้องเรากับห้องออกบานจราญดำใบเชียนตื้อยกและท้าถนัดปะนี่ถนัดดึกนอนเมย์กับห้องจราญนั่นจังไห้นั้นทัวการุ่มเลยถนัดปะจังไห้ชิบะจีเติมไงมุกตามแต่ขยมสันนิทานนั้นหนึ่งเมียนถนัดดึกนอนถนัดปะสังกูจีมวยจุ่มนวลเรียนโซตามกลมรูบอลโลกซำแหน่งสีก็เลี้ยเล่นจังปีดำไหนเลี้ยเล่นจังปีสมกุเชียดดำใบกาเปียขนาดปะมันมันอ้อยฮอนซานรกเลยดำใบรุมลีขนาดปะบานตีจังไฮอันนี้จุดนัดที่มวยสำคัญนะบะกาเปียปะบานเวทโอเทียธาบะมินไพรมันคว้าโอรสตีจังสำคัญนะบกโกลมันแนบปีแนบเวียสำคัญกับบนใต้ขนาดปะแตงมูบานแอคนอมมอกนักจกใจในการบอกชนาวนำไปมีการพลับโดจิตวิจิมีนโดยโกดายบอกกระดาษสมกุจิบันเลิกลายจังหายมันยังเคยทาโกลบ่มน้องในการกาปีปะระบกวาดคือจุบาลอจุมัดตีมวยจุมัดตีปีมันทำกาปีปะไอ้กดกาปีโคลนกวาดเตี้ยบาดกาปีโคลนกวาดในตรังนะบาร์กิรมลีกระดาษตามกลุ่มนึกบอลลูกคนสายก็คือทำมันทำรมลีกระดาษไอ้คือห้ามควาดขณะดักนอมขณะปะเชี่ยไปแทรกคือขณะกรรมการยุ่ยหายยังได้ไงขณะกรรมการยุ่ยขนมขณะปะในมวยในมวยมีนมันอือรบรอยเนี่ยคือห้ามควัดสมาชิกต่างอ้อนั่งมันเอาไอ้
ធ្វើនយោបាយរយៈពេលប្រាំឆ្នាំគេរៀនសូត្រតាមច្បាប់ផ្ដាច់ការនៅប្រទេសថៃដែលកន្លងមកដែលក្រុមយោធានិយមគេធ្វើហ្នឹងគឺថាដើម្បីប្រឆាំងនឹងគណបក្សលោកថាក់ស៊ីនហ្នឹងបាទហើយលោកហ៊ុនសែនដែលជាសម្ព័ន្ធមិត្តរបស់លោកថាក់ស៊ីនឥឡូវនេះរៀនសូត្រតាមច្បាប់ប្រឆាំងលោកថាក់ស៊ីនបាទនិយាយថាការគាត់ទៅរៀនសូត្រច្បាប់ណាឲ្យតែចំណេញដល់គាត់អញ្ចឹងហើយយើងឃើញថា រំលាយគណៈបកថ្នាក់ដឹកនាំទាំងអស់របស់សង្គមជាតិនេះពេលបច្ចុប្បន្នអាចនឹងត្រូវហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេលប្រាំឆ្នាំអញ្ចឹងហើយយើងឃើញថាអនាគតដូចខ្ញុំនិយាយតាំងពីការថកសូលើកមុនជជែកជាមួយនឹងលោកសុកវិជ័យហ្នឹងគឺខ្ញុំបាននិយាយថាគួរដើម្បីការពារគណៈបកការពារថ្នាក់ដឹកនាំមានអ្នកខ្លះស្ម័គ្រចិត្តលាជប់ពីគណៈបកដើម្បីបើសិនជាមានករណី ហ៊ុនសែនរុញឲ្យមានការហាមឃាត់បន្តពីរំលាយគណៈបកនោះគឺគេនៅមានសិទ្ធិធ្វើនយោបាយអញ្ចឹងសពថ្ងៃនេះលោកសំរង្ស៊ីគឺស្រឡះខ្លួនទាំងស្រុងគាត់នៅមានសិទ្ធិធ្វើនយោបាយជាធម្មតាបាទជាធម្មតាទោះបីគាត់មិនមែនជាសមាជិករបស់សង្គមជាតិមែនប៉ុន្តែគាត់គឺជាបេះដូងជាព្រលឹងរបស់សង្គមជាតិដដែលបាទអញ្ចឹងហើយយើងគុំមានការបារម្ភអីទាំងអស់ហើយគាត់នៅមានសេរីភាពគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការនយោបាយកិច្ចផុតពីច្ប
ការពីខ្លួនទៀតអញ្ចឹងហើយយើងនឹងសង្ឃឹមថាមានអ្នកដតីទៀតឈានទៅលីលែងអាចបន្តិចទៀតបើសិនជាគេវាយលុកទៅលើលោកកឹមសុខាខ្លាំងពេកដើម្បីគេរកលេះរំលែកគណៈបកអាចលោកកឹមសុខាលាឈប់ទៀតហើយបន្តបន្តផ្នែកដឹកនាំមួយចំនួនដែលណាជាឧបសគ្គដែលថាហ៊ុនសែនរោរឿងហ្នឹងអាចលាឈប់ការលាឈប់នេះមិនមែនជាការលាឈប់ 100% បាទហើយរហូតមានអ្នកខ្លះប្រកាសថាស្លាប់បាត់ទៅហើយទៀតបាទស្លាប់បាត់ទៅហើយដូចខៀវសំផនអញ្ចឹងប្រកាសស្លាប់បួនប្រាំឆ្នាំនឹងអ្នកណាក៏ជឿតែគាត់ស្លាប់បាត់ទៅហើយប៉ុន្តែថ្ងៃណាមួយគាត់ចេញមកហើយជីមេដឹកនាំរបស់គណៈបកនឹងដដែលអញ្ចឹងហើយយើងឃើញថាវិធីសាស្ត្រតាក់ទិកយុទ្ធវិធីយុទ្ធសាស្ត្រដើម្បីទប់ទល់ជាមួយនឹងល្បិចកលអាក្រក់របស់គូបដិបកនឹងគឺថាគេមានច្រើនអញ្ចឹងហើយយើងក៏មានការបារម្ភថា
ក៏ក្បាលនៅមានឥទ្ធិពលនៅមានប្រជាជនស្រឡាញ់រាប់លានរាប់សែនអ្នកអញ្ចឹងមានតើណាទេបាទសូមកុំមានការបារម្ភតទៅសោះអាហ្នឹងការពារប៉ះផងការពារខ្លួនបានផងឃើញហើយបាទហើយចំណុចទី3ការលិខិតបកគាត់គឺជាព្រឹត្តិការអន្តរជាតិមួយដែលសាព័ត៌មានធំធំទាំងអស់ជុំវិញពិភពលោកផ្សព្វផ្សាយហើយបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាគឺថា មានហានិភ័យខ្ពស់ណាស់ហើយប្រទេសកម្ពុជាខ្ញុំសូមបញ្ជាក់ថាមិនដូចប្រទេសភូមាមិនដូចប្រទេសថៃដែលលោកហ៊ុនសែនគាត់រៀនសូត្រយកច្បាប់មកប្រើទេបាទនៅភូមានៅថៃអត់មានកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីធានាដំណើរប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សដូចនៅប្រទេសកម្ពុជានៅឆ្នាំ1991ទេមុន 1991គេមានគណៈបកតែមួយរបបឯកបកចឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះដែលមានដល់8ដល់9ប្រទេសនេះចូលរួមហើយភាគីកម្ពុជាទាំងអស់ចូលរួមនេះរាប់តាំងប្រទេសវៀតណាមប្រទេសថៃប្រទេសមហាអំណាចទាំងអស់នោះគេធានាឲ្យប្រទេសកម្ពុជាមានរបបសេរីនិយមពហុបកពហុបកមានន័យថាការចូលរួមរបស់ឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ហើយមានបកទាំងអស់ចូលរួមដោយផ្ទាល់ ហើយហ៊ុនសែនរងថ្ងៃនេះគាត់ធ្វើអត់មានបាក់ច្រើនក៏ប៉ុន្តែបាក់នឹងកពិចកពុកបានន័យថាបាក់មិនអាចប្រគល់ប្រជែងអីគាត់បានទេដណ្ដើមបានមកអីពីកៅអីហ្នឹងគាត់លើកទឹកចិត្តឲ្យគាត់ជួយលុយឲ្យទៀតឬក៏ជួយស្មារតីគាត់ជួយឲ្យគបបិតយ៉ាងឲ្យទៀតដើម្បីឲ្យបាក់នឹងចេញមកបាទក៏ប៉ុន្តែបើបាក់ណាឈានទៅដល់ហៅថាអាចប្រគល់ប្រជែងតំណែងប្រគល់ប្រជែងជាមួយនឹងស្លាប់រួមមួយគណៈបកប្រជាជនអាចជំនួសគណៈបក
đại đầm bấy
ឬក៏បែកបាក់ខ្ទេចខ្ទីបាទអញ្ចឹងហើយនៅកម្ពុជាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីធានាឲ្យមានរបបសេរីពលនិយមអញ្ចឹងការលៀលែងរបស់ប្រធានគណៈបកដោយសារការគៀបសង្កត់នយោបាយដែលគាត់ជាជន់រងគ្រោះនៃការហៅថាការគៀបសង្កត់ដល់អយុត្តិធម៌មួយនេះអញ្ចឹងវានឹងធ្វើឲ្យអន្តរជាតិយល់ថា គេនឹងចាប់អារម្មណ៍ងាកមកចាប់អារម្មណ៍មកកម្ពុជាចាប់ពីពេលឥឡូវនេះហើយគឺថាគេមិនទុកឲ្យនៅប្រទេសកម្ពុជាខ្លាយទៅជាប្រទេសឯកបកទៀតទេបើសិនជាខ្លាយទៅជាប្រទេសឯកបកមានតែគណៈបកប្រជាជនមួយដឹកនាំទេវាមិនខុសពីត្រឡប់មកមុនសម័យកាលគេហៅថាប្រទេសប្រំពៃទីកំប៉ារីឆ្នាំ1991ហើយយើងដឹងហើយមុនសម័យកាលមួយគឺយ៉ាងម៉េចប្រទេសកម្ពុជាឯកោអន្តរជាតិមិនទទួលស្គាល់ហើយ មានការលំបាកណាស់ចឹងហើយខ្ញុំថាហានិភ័យនេះមិនមែនជារឿងធម្មតាទេហើយប្រជាពលរដ្ឋខ្មែរមិនចង់ឃើញប្រទេសយើងវិលត្រឡប់ថយក្រោយទេចង់ឃើញឲ្យមានការឈានទៅមុខហើយយើងក៏មិនចង់សត្រូវស៊ីសាច់ហត់ឈាមអីជាមួយលោកហ៊ុនសែនដែរគ្រាន់តែថាសូមឲ្យគាត់មានចិត្តកិលាលេងល្បែងឲ្យវាត្រឹមត្រូវឲ្យលេងហៅថាលើតុកុំលេងក្រោមតុបាទហើយម្យ៉ាងទៀត តាំងខ្លួនណាគាត់ឆ្លាញ់ណាពាកបរោះខ្លាំងប៉ុន្តែបរោះខ្លាំងនេះអត់ហ៊ានប្រកួតប្រជែងស្មើភាពជាមួយនឹងគណៈបកបកគេផងហ្នឹងប្រើតែវិធីកំសាកំសាវិធីដែលត្រូវថាទុច្ចរិតដើម្បីបំភ្លេចបំផ្លាញគេគ្រប់បែបយ៉ាងមួយថ្ងៃមួយថ្ងៃគិតតែពីគិតល្បិចកលមកដើម្បីរោគវិធីបំបែកគេកំទេចគេរំលីគេអញ្ចឹងមិនហៅបរោះខ្លាំងទេបាទលោកហ៊ុនសែនបាទ អតីតច្បាយខ្ញុំសូមអំពាវនាវលោកត្រឡប់មកជាបរោះខ្លាំងហ៊ានតទល់ហ៊ានប្រកួតប្រជែងស្មើភាពកុំហៅថាលេងរបៀបលើតុកផងក្រុមតុកផងអញ្ចឹងខ្ញុំថាវាមិនស័ក្តិសមទេអញ្ចឹងហើយយើងយល់ថាអានឹងចំណុចទី3ដែលខ្លឹមសារនៃការលៀលែងរបស់គាត់ហើយចំណុចចុងក្រោយដ៏សំខាន់មួយបាទសំខាន់មួយគឺ លោកសំរងស៊ីការលៀលែងដល់ភ័យរបស់គាត់នេះគឺបង្ហាញនៅថាគំរូវីរភាពមួយរបស់គាត់មិនស្ដាយសំណោះតំណែងទេណាពិតជាអ្នកប្រជាធិបតេយ្យហើយគាត់បង្ហាញគំរូថាតិចទៀតបើសិនជាគាត់មានឱកាសជាប់ឆ្នោតខ្លាយជានាយករដ្ឋមន្ត្រីក៏គាត់មិនតោងទាមតំណែងដូចនាយករដ្ឋមន្ត្រីនាពេលបច្ចុប្បន្នទេគឺគាត់ធ្វើគាត់មិនស្ដាយសំណោះតំណែងទេឲ្យតែទឹកដីកម្ពុជា លទ្ធិប្រជាធិបតេយ្យកាន់តែរីចម្រើនទឹកដីកាន់តែសម្បូររុងរឿងហើយប្រជាពលរដ្ឋកាន់តែមានបានសម្បូរសុបាយមានយុត្តិធម៌មានហៅថាសាមគ្គីជាតិគឺថាអានឹងជាគោលដៅរបស់គាត់ហើយអញ្ចឹងហើយគំរូគាត់នេះទោះបីជាគាត់មិនមែនជាថ្នាក់ដឹកនាំផ្លូវការរបស់គណៈបកសង្គមជាតិហើយក៏ដោយក៏បើប្រៀបធៀបទៅគាត់คล้ายទៅជាអង្គសង្ស៊ូជីរបស់កម្ពុជាមួយទៅហើយឥឡូវនេះពពុះហេតុអីពពុះអង្គសង្ស៊ូជីនៅស្រុក ភូមិគឺថាក៏អត់មានកាន់តំណែងអីទាំងអស់ក៏ប៉ុន្តែគណៈបកប្រឆាំងចាត់ទុកគាត់ជាប្រលឹងគឺជាមេដឹកនាំទោះបីប្រធានគណៈបកក៏អត់មានឥទ្ធិពលអត់មានសិទ្ធិអីធំលើអង្គសង្ស៊ូជីទេយើងឃើញជាក់ស្ដែងហើយសូម្បីតែប្រធានាធិបតីនាពេលបច្ចុប្បន្ននេះរបស់ប្រទេសភូមិគឺតាមពិតគឺអ្នកស្រីអង្គសង្ស៊ូជីត្រូវឡើងទេប្រជាជនចង់បោះឆ្នោតឲ្យក៏ប៉ុន្តែច្បាប់ដែលពួកយោធានិយមបានចែងនោះគឺហាមឃាត់ មិនឲ្យស្ត្រីដែលមានប្តីអីបរទេសហ្នឹងគឺធ្វើជាប្រធានាធិបតីរបស់ប្រទេសបានអញ្ចឹងហើយគាត់ក៏សុកចិត្តលះបង់ទៀតលះបង់មិនធ្វើប្រធានាធិបតីទៀតតែគាត់មានសិទ្ធិក្នុងការជ្រើសរើសមនុស្សចំណិតបំផុតរបស់គាត់មនុស្សដែលគាត់ទុកចិត្តបំផុតមនុស្សដែលអាចផ្សព្វផ្សាយនូវគោលគំនិតនិងអនុវត្តនូវអ្វីដែលជា នយោបាយរបស់គាត់នឹងខ្លាយទៅជាប្រធានាធិបតីដូចនាពេលបច្ចុប្បន្នដែលប្រធានាធិបតីគាត់ទំជើញទៅមកទស្សនកិច្ចនៅប្រទេសកម្ពុជានឹងហើយហើយគាត់អតីតគឺជាមនុស្សចំណិតបំផុតសឹងតែ 24 ម៉ោងជាមួយនឹងលោកស្រីអងសាន់ជូជីហើយជាអ្នកបើកបរផ្ទាល់ផងបាទភាពបើកបររថយន្តផ្ទាល់ឲ្យលោកស្រីហងសាន់ស៊ូជីទៀតអាចក្លាយជាប្រធានាធិបតីអញ្ចឹងហើយយើងក៏មានការបារម្ភថាលោកសំរងស៊ីគាត់បានខ្លាយទៅជាគេហៅថា ពលឹងនៃចលនាសង្គមជាតិគឺជាគេហៅថាមេដឹកនាំជាខាងស្មារតីទៅហើយអញ្ចឹងហើយទោះបីគាត់កាន់ប្រធានឬមិនប្រធានក៏ចលនាសង្គមជាតិនេះនៅតែត្រូវការជំរុញគាត់ជានិច្ចហើយគាត់ក៏មិនទៅណាឆ្ងាយដែរព្រោះគាត់ការពារខ្លួនល្អណាស់គឺបានន័យថា
ហ៊ុនសែនអត់មានសិទ្ធិហាមឃាត់ក៏ធ្វើនយោបាយបានទេឬព្រោះឥឡូវគាត់អត់មានជាពលរដ្ឋធម្មតាអញ្ចឹងហើយគាត់មានសិទ្ធិធ្វើនយោបាយគ្រប់យ៉ាងគាត់នឹងបន្តជួយសង្គ្រោះជាតិគាត់នឹងមានឥទ្ធិពលអន្តរជាតិផងគាត់មានឥទ្ធិពលទៅក្នុងគណៈបកសង្គ្រោះជាតិផងគាត់នឹងបន្តជំរុញគណៈបកនេះជាមួយនឹងលោកកឹមសុខាឈានទៅដល់ត្រើយនៃ ជោគជ័យការបោះឆ្នោតឆ្នាំ2017ហើយនឹងជាការសំខាន់ណាស់ហើយសំខាន់មួយទៀតយើងដឹងហើយបន្ទាប់ពីលោកសំរងស៊ីចេញលោកហ៊ុនសែនអស់លេះអស់រឿងអីដើម្បីបំបែកកឹមសុខាមើលសំរងស៊ីទេតែឥឡូវកឹមសុខាគាត់អុំទូកម្នាក់ឯងដោយមានលោកសំរងស៊ីនៅពីក្រោយជួយក៏ប៉ុន្តែលោកហ៊ុនសែនអត់មានហៅថាយក សំរងស៊ីមកជុលកឹមសុខាកឹមសុខាជុលសំរងស៊ីទេបើសិនជាលោកកឹមសុខាលោកមកចាស់ការមិនស៊ីសន្ទូចមិនលេងល្បែងរបស់ហ៊ុនសែនទេគាត់ច្បាស់ជារួមចំណែកជាមួយនឹងលោកសំរងស៊ីរុញនីវីរបស់សង្គ្រោះជាតិទៅដល់ត្រើយនៃជ័យជំនះបាទហើយបន្ទាប់ពីជ័យជំនះយើងដឹងហើយតំណែងពិតជាមួយនឹងតំណែងអាយ៉ងនេះវាខុសគ្នាឆ្ងាយណាស់ ឧទាហរណ៍ដូចលោកសំកឹមសុខាគាត់ធ្វើអនុប្រធានទី1រដ្ឋសភាគ្មានន័យអីទាំងអស់អនុប្រធានទី1រដ្ឋសភាគេដកពេលណាក៏បានអញ្ចឹងតែបើអនាគតឈ្នះឆ្នោតខ្លាចជាប្រធានរដ្ឋសភាឬក៏លោកសំរងស៊ីខ្លាចជានាយករដ្ឋមន្ត្រីគឺជានាយករដ្ឋមន្ត្រីពិតប្រធានរដ្ឋសភាពិតមានអំណាច អនុវត្តរាល់គោលនយោបាយពិតរបស់ខ្លួនអានឹងមិនមានតម្លៃអញ្ចឹងហើយសូមមេត្តាដាក់ដឹកនាំសង្គ្រោះជាតិទាំងអស់លោកគុំសុកចិត្តទៅធ្វើអាយ៉ងគេត្រមលំបាកតស៊ូតែមួយដង្ហើមចុងក្រោយមិនតិចទេហើយពលិកម្មរៀងៗខ្លួនអ្នកណាត្រូវលៀលែងលៀលែងកុំឲ្យមានឧបសគ្គកុំឲ្យហ៊ុនសែនរករឿងឧទាហរណ៍គាត់រករឿងមនុស្សកខកកខងងថាមានតុកនេះតុកនោះអញ្ចឹងហើយអាចឈានទៅរំលាយគណៈបកព្រោះនេះទេវិធីនៃការរំលាយគណៈបកវាត្
lên chốc chân tầng ọc đầm bấy hãy sân tha bờ rốt nam bán rốt mà nước đa lọ ô ít cho để thơ tao chỉ bật thiên cả nạp bạc hãy bật thiên cả nạp bạc ní rốt cái hai tha hai phò là vậy đầm bấy bật chăng mình bán ớt miên tốt toàn cứ mà nước lọ ô bò để xót miên sẵn nhà bắt lọ ô xoay xoay tới cục bật giang chân tớ hôn sàn ọc lây nâng rùm lê cả nạp bạc sẵn khu chít bà này chân bánh ha bật thiên mình bật thiên mình sẵn khả này cứ bánh ha rùm tất chất tầng ốc này vinh không xa một ký bằng to nấy cô mê kia này dấu bài để đất nôm đòi lúc xong đàn sĩ nâng công giật khá rồi Campuchia trên tất đó cả phạp đô ở bàn bất và cọt bạc xong ở con nâng xong cổ rục chùm đẹp liền lúc cầm sốc bàn lượng là tháp bộ rõ thay thân trong rồi nấy cổ mê đất nôm thay thân នេះគឺជាការឆ្លើយតបរបស់អ្នកវិភាគសង្គមគឺលោកកឹមសុខតាម Facebook ផ្ទាល់ខ្លួនក្រោយពីលោកហ៊ុនសែនបានប្តឹងលោកទៅកាន់សាលាដំបងនៅប្រទេសនេះលោកបញ្ជាក់ថាអ្វីដែលលោកធ្វើដើម្បីសង្គមល្អហើយលោកនឹងទទួលខុសត្រូវចំពោះអ្វីដែលលោកបានធ្វើលោកបានបន្ថែមថាអ្វីដែលខ្ញុំធ្វើគឺដើម្បីចូលរួមបំភ្លឺចម្ងល់របស់ប្រជារាស្ត្រខ្មែរអំពីស្ថានភាពអយុត្តិធម៌សង្គមកម្ពុជាបច្ចុប្បន្ននិងជាពិសេសលើកទឹកចិត្តពួកគាត់ឲ្យចូលរួមតស៊ូមតិបែបប្រជាធិបតេយ្យ ខ្ញុំនឹងទទួលខុសត្រូវនៅអ្វីដែលខ្ញុំបាននិយាយប្រសិនបើការទិភាពរបស់ខ្ញុំពិតជាមានចំណុចជាប់ទាស់តាមផ្លូវច្បាប់យុតិធម៌មិនបំភ្លៃមែនប៉ុន្តែខ្ញុំស្នើទៅកណ្ដាលរដ្ឋាភិបាលមេត្តាចេះទទួលខុសត្រូវវិញដែរនៅអ្វីដែលជាភារកិច្ចនឹងកតាបកិច្ចរបស់ខ្លួនចំពោះរាជគឺការជំរុញមន្ទិលសង្ស័យអ្នកណាជាឃាតករបាញ់សម្លាប់លោកបណ្ឌិតកែមលីដោយចាប់ផ្ដើមបង្ហាញអំពីអង្គចងចាំបើបានប៉ុណ្ណឹងខ្ញុំអ
ថ្ងៃទី13កុម្ភៈលោកហ៊ុនសែនបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការដំបូងប្រដានអភិភិយសង្គមឈ្មោះថាកំសុកដែលចោទតាមវិទ្យុអាស៊ីសេរីថាគណៈបកកម្មាណៃគឺជាអ្នកបាញ់សម្លាប់លោកកែមលេង សូមជម្រាបថាការពិសាផ្ដាមមុនលោកហ៊ុនសែនក៏ធ្លាប់ពមៀនប្តឹងអ្នកវិភាគមួយរូបដែរគឺលោកបណ្ឌិតមាសនេះបន្តពីលោកបណ្ឌិតបាននិយាយចំចំគួរដែររបស់សង្គម សេចក្តីស្នើច្បាប់ពីសតនកម្មស្តីពីគណៈបកនយោបាយត្រូវបានបញ្ជូនទៅកាន់គណៈកម្មការនីតិកម្មវិនិច្ឆ័យមុនសិនមុននឹងសភាប្រជុំអនុម័តការពិនិត្យលើសេចក្តីស្នើច្បាប់សតនកម្មស្តីពីគណៈបកនយោបាយតាមសំណើរបស់ក្រុមដំណាងរាជគណៈបកកណ្ដាលអំណាច
Bên tòa bị cạnh bình chung là bậc mấy lông giam bởi nhà rất đầm năng cả nạp bạc bởi trang bài mình chạy chung hóa bạc cả nạp bạc xung cười chế tham. Cả nạp bạc bởi trang mình còn trở cả hai sản xung phương sát nạ cắm sẽ đầy bị cả nạp bạc nền dấu bạc nền tế cứ xung ai bình dưới bình dân. Lúc bài mình chạy tha cho bạc cả nạp bạc ní cô tại phương lãng đại mình cao chối rung bị cả nạp bạc nền dấu bạc tiếng ơn nơi Campuchia môn nâng xâm rạch. Lục chiến vốn sở mạng chức cân nạng cầm cao trên trái rõ sập hiê bàn mệnh chế trao vi chống nốt bạp cơ nệ xa bọn mít đưa lục dành bọn nhật thang. Sức đây bình chức bạp làng vĩnh này cư mềm mềm thuốc lăng đàm bây đá xong phía cân nạp bạp bảo trang tế cư thuốc lăng đàm bây nhận dụ bài tiếng ọ. Chia bình xét cư cầm nọ thang nhận dụ bài bình tốt mần ai thuốc lăng dụ bài bàn tế. Cảm ơn chân trái rõ sập hiê bàn phá chung tờ lơ rồi bị bà đẹp bì thì môi bì bẹp quan cho môi nâng sức lấy xin ai chấp bạp. ធ្វើវិសោធនកម្មទៅលើលក្ខន្តិកៈរបស់មន្ត្រីរាជការផ្នែកខាងក្រមនីតិបញ្ញត្តិរបៀបរដ្ឋទី2ដែលជារបៀបរដ្ឋសំខាន់ពាក់ព័ន្ធជាមួយនឹងសេចក្តីស្នើច្បាប់ធ្វើវិសោធនកម្មស្តីពីគណៈបញ្ញយោបាយហើយជាចំហរបស់គណៈបក្សសង្គ្រោះជាតិយើងគុំគ្រប់គ្រងនៅរបៀបរដ្ឋនេះទេពីព្រោះយើងយល់ឃើញថាទី1គួរ យើងសិក្សាពីតតិភាពសង្គមជាក់ស្ដែងជំនឿទំនុកទុកចិត្តពីប្រជាប្រដ្ឋទៅលើប្រព័ន្ធតឡាការហើយនឹងទី2គឺពាក់ព័ន្ធនឹងពេលវេលារបស់ឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដល់សល់3ខែទៀតដូច្នេះយើងយល់ឃើញថាវិសោធនកម្មច្បាប់នេះវាពាក់ព័ន្ធទៅគណៈបក្សនយោបាយពាក់ព័ន្ធទៅឋានៈដឹកនាំនយោបាយហើយពាក់ព័ន្ធទៅនឹងខាងតឡាការជាជំហររបស់សង្គ្រោះជាតិ យើងស្នើសុំឲ្យពន្យាពេលឬព្យួរដើម្បីមានឱកាសគ្រប់គ្រាន់ពេលវេលាគ្រប់គ្រាន់ដើម្បីពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធពីព្រោះមុននឹងធ្វើស្រីព្រៀងច្បាប់ឲ្យមួយឬមួយធ្វើវិសោធនកម្មគួរយើងពិគ្រោះយោបល់ទៅជែកពិភាក្សាពីភាគីពាក់ព័ន្ធហើយភាគីពាក់ព័ន្ធគឺគណៈបក្សនយោបាយច្បាប់ស្តីពីគណៈបក្សនយោបាយរហូតដល់ពេលនេះភាគីពាក់ព័ន្ធពុំទាន់ត្រូវបានចូលរួមជជែកពិភាក្សាជាចំហហើយជាសាធារណៈ ហើយជាថ្មីម្ដងទៀតគ្រាន់តែចង់ជម្រាបថាយើងធ្វើច្បាប់ស្ដីពីវិសោធនកម្មដែលយើងកំពុងជជែកគ្នានេះគឺមិនចង់ដៅទៅលើគណៈបកណាមួយទេដូចខ្ញុំជម្រាបមិញអញ្ចឹងគណៈបកនយោបាយនៅកម្ពុជាមានដល់ 76 ហើយមាន 43 ទេដែលចុះបញ្ជីត្រឹមត្រូវណាហើយគណៈបកផ្សេងៗទៀតគាត់ធ្វើសកម្មភាពដោយគ្មានការចុះបញ្ជី มันดังตักนะอัดเมียนกาจมจีมันดังหน้าตัวเขาใส่ได้บ่จังให้ยืนกับเราเอาควัดจมจีบานตรมไตรตรมไรควัดจมจีตรมไตรถ้ายืนอัดเมียนควัดแข็งเต้ให้นึกประเทศหน้าก็ได้ไม่ไอ้ดำยันบนจริตเลือกปีเรื่องเนี่ยตัวไปจังได้ย่อมส้มจมเรียบไอ้ดำยันบนจริตยันบนจริตก็โดนย่อมได้ยืดถอดรูปหนึ่งประเทศฝรั่งฉบับฝรั่งก็โดนเจ็บฉบับ នៅប្រទេសធំធំមួយចំនួនថារដ្ឋអាមេរិកជាដើមនៅអាល្លឺម៉ង់នៅអង់គ្លីជប៉ុនគេមិនដែរឲ្យអ្នកទោសធ្វើនយោបាយទេអ្នកទោសអត់មានទេធ្វើនយោបាយណាដែលខ្ញុំនិយាយថាអ្នកទោសនោះគឺអ្នកទោសក្នុងដំណែងជាប់គុកក្តីត្រូវបានដោះលែងដោយមិនទាន់បំពេញកាតព្វកិច្ចជាអ្នកទោសមិនទាន់មាននីតិសម្បទាអានឹងគេហៅអ្នកទោសក្នុងដំណែងអ្នកទោសនឹង ត្រូវតែហាមឃាត់កុំឲ្យគាត់ធ្វើទៀតព្រោះវាអាចទាញសង្គមយើងឲ្យអន្តរាយទាញសង្គមយើងអន្តរាយនៅត្រង់នឹងហើយដល់ជាយើងភ័យព្រួយណាស់ពីរឿងនេះហើយមួយទៀតដែលសំខាន់ក្រោយឆ្នាំ 2013 ការហិនហោចរបស់សម្ដេចភ្នាក់សង្គមរបស់យើងនេះសន្តិសុខជាតិការឯកភាពជាតិនិងការបែកបាក់ជាតិទាំងអស់ហ្នឹង
Các ác ác là bọn lục hôn sàn bà mít cư trong sống đài từ lưu gần nạp bạc bỏ chăng đầy mì lục xoan nâng xí nâng lục cầm sổ khá. Đài cổng bông rộng bọt đài bật đăng lực nông tà lạ cá tam cặp đất rồi bọc gần nạp bạc căn ẩm này. Chắc xong nghiệp mà chạp bà rộng bọt đầy miền ơn tà lạ chí vinh. Mẹ đặc nông mì dân mà bà nền dị thác rộng bà đà bà vật chân chiệt phiện tách tà cho hai thần hệ khá lưu cách bà rộng bình bọt cho bà khí. មេដឹកនាំមីចិនម៉ាលោកស្រីអ៊ុងសានស៊ូជីកាលពីថ្ងៃម្សិលមិញបានអំពាវនាវឲ្យក្រុមប្រដាប់អាវុធទាំងអស់ចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្តីអំពីបទឈប់បាញ់គ្នានៅទូទាំងប្រទេសមួយនេះការអំពាវនាវរបស់លោកស្រីអ៊ុងសានស៊ូជីបានធ្វើឡើងនៅក្នុងថ្ងៃទិវាសហភាពឬក្នុងទីក្រុងផាងឡុងជាទីដែលពលរដ្ឋលោកស្រីធ្លាប់ចុះហត្ថលេខាសន្និភាពជាមួយក្រុមជនជាតិភាគតិចកាលពីឆ្នាំ1977 លោកស្រីអ៊ុងសានស៊ូជីអ្នកគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យរបស់លោកស្រីបានសន្យាថាសន្តិភាពគឺជាអតិភិបដំបូងនៃគោលនយោបាយរបស់គណៈបកនេះបើទោះបីជាមានចំនួនរវាងក្រុមជនជាតិភាគតិចនិងរដ្ឋាភិបាលយ៉ាងណាក៏ដោយមនុស្សរាប់ពាន់អ្នកបានប្រមូលផ្តុំគ្នាតវ៉ាប្រឆាំងលោកត្រាំនៅក្នុងប្រទេសមិចស៊ិន ប្រហែលជាពីរម៉ឺននាក់បានធ្វើការតវ៉ាដែលជាក្បួនឆ្លងកាត់ទីក្រុងមិចស៊ីកូដើម្បីទាមទារឲ្យរដ្ឋបាលរបស់លោកត្រាំគោរពចំពោះប្រទេសមិចស៊ីនិងជនចំណាក់ស្រុកនៅក្នុងប្រទេសនេះអ្នកដែលក្បួនជាច្រើនបាននាំគ្នាកាន់ទង់ជាតិប្រទេសមិចស៊ីនិងស្លៀកពាក់ពណ៌សជាតំណាងឲ្យការបង្រួបបង្រួមគ្នានិងភាពមនុស្សអៀងខាងនយោបាយហើយមានបដាមួយសរសេរថាសូមលោកត្រាំរួបរួមជាមួយប្រទេសមិចស៊ីន ប៉ុន្តែបដានៅក្នុងការដែលក្បួនការវិភាគនេះមិនសមិទ្ធភាពច្រើនបានបង្ហាញអំពីការវិគុណលោកអេនរិកភេណានីតូបនិយាយទៅប្តីប្រធានមិចស៊ីកូដោយនឹងលោកដ្រាំផងដែរចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា